មន្ត្រីជាន់ខ្ពស់ទទួលបន្ទុកសិទ្ធិមនុស្សនៅកម្ពុជាជំរុញឲ្យរាជរដ្ឋាភិបាលដោះលែងអ្នកទោសនយោបាយនិងអ្នកទោសមនសិការដែលត្រូវបានអាជ្ញាធរឃុំខ្លួនសប្តាហ៍នេះដើម្បីបន្ធូរបន្ថយវិបត្តិនយោបាយបច្ចុប្បន្ននិងដើម្បីរក្សាកិត្តិយស របស់កម្ពុជាឲ្យស្មើមុខស្មើមាត់លើឆាកអន្តរជាតិបន្តទៅទៀតសំណើនេះធ្វើឡើងបន្ទាប់ពីសាលាដំបងរាជធានីភ្នំពេញបានចេញលិខិតអញ្ជើញមេធាវីការពារក្តីលោករងឈុនឲ្យចូលរួមសវនាការរបស់ប្រធានសហជីពរូបនេះបន្ទាប់ពីតុលាការបានចោទប្រកាន់និងបានចាប់ឃុំខ្លួនអស់រយៈពេលជាច្រើនខែកន្លងមកនេះអ្នកនាំពាក្យសមាគមការពារសិទ្ធិមនុស្សអាត់ហុកលោកសឹងសែនករុណាបានប្រាប់សារព័ត៌មានទៅកម្ពុជាដេលីនៅថ្ងៃទី3ខែមិថុនានេះ ថាប្រសិនបើតុលាការខ្មែរពិនិត្យមើលលទ្ធភាពដែលអាចដោះលែងលោករងឈុនឬទម្លាក់រាល់បទចោទនានាលើអ្នកទោសមនសិការផ្សេងទៀតនោះគឺសញ្ញាមួយដែលបង្ហាញថាប្រទេសកម្ពុជាកំពុងឈានទៅរកការបើកលំហប្រជាធិបតេយ្យឡើងវិញនៅពេលនេះលោកអះអាងថាដើម្បីជៀសវាងការរិះគន់នានាពីប្រទេសលោកសេរីទៅលើរាជរដ្ឋាភិបាលនិងប្រព័ន្ធយុត្តិធម៌នៅប្រទេសកម្ពុជាបន្តទៀត ព្រមទាំងអាចបន្តរឹតចំណងការទូតឲ្យបានកាន់តែប្រសើរផងដែររុះណាតែរដ្ឋាភិបាលនិងស្ថាប័នពាក់ព័ន្ធបញ្ឈប់ការរឹតបន្តឹងសេរីភាពបញ្ចេញមតិនិងងាកទៅគោរពគោលការណ៍សិទ្ធិមនុស្សឲ្យបានត្រឹមត្រូវឡើងវិញលោកបញ្ជាក់ថាការធ្វើបែបនេះគឺជាការដឹកនាំមួយដ៏ល្អដែលអាចឲ្យភាគីពាក់ព័ន្ធទាំងអស់អាចចូលរួមកសាងសង្គមជាតិរបស់គេបានផងជាពិសេសរាជរដ្ឋាភិបាលក៏ជាផុតពីការដាក់សម្ពាធនានាពីសហគមន៍អន្តរជាតិ
អញ្ជើញមេធាវីការពារក្តីលោករងជនគឺលោកឡាវជុនធី ឲ្យចូលរួមសវនាការនៅថ្ងៃទី 8 ខែមិថុនាឆ្នាំ 2021 ខាងមុខនេះ លើករណីលោករងជន ដែលតុលាការបានចោទប្រកាន់ពីបទញុះញង់ បង្កឲ្យមានភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គម កាលពីចុងខែកក្កដាឆ្នាំ 2020 កន្លងទៅ ជុំវិញបញ្ហានេះ កាលពីចុងខែឧសភាឆ្នាំ 2021 តំណាងមេធាវីការពារក្តីឲ្យលោករងជន គ្រោងដាក់ពាក្យបណ្ដឹងចំនួន 2 ទៅសាលាដំបងរាជធានីភ្នំពេញ ផងដែរ រួមទាំងមានបណ្ដឹងស្នើសុំឲ្យតុលាការបើកផ្លូវសម្រាប់មេធាវីការពារក្តីបានចូលជួបលោករងជនដែលកំពុងជាប់ឃុំនៅក្នុងមណ្ឌលអប់រំកែប្រែម.1និងបណ្ដឹងមួយទៀតស្នើឲ្យដោះលែងកូនក្តីរបស់ខ្លួនឲ្យបាននៅក្រៅឃុំបណ្ដោះអាសន្នក្រោយការឃុំខ្លួនបណ្ដោះអាសន្នរងចាំសវនាការបានលើសនីតិវិធីនោះ ប្រធានសហភាពការងារកម្ពុជានិងជាសមាជិកក្រុមប្រឹក្សាឃ្លាំមើលកម្ពុជាលោករងជន ត្រូវបានសមត្ថកិច្ចចាប់ខ្លួននៅចុងខែកក្កដាឆ្នាំ2020កន្លងទៅនោះការចាប់ខ្លួននោះធ្វើឡើងបន្ទាប់ពីលោកបានធ្វើអត្ថាធិប្បាយនិងចេញសេចក្តីថ្លែងការណ៍ជុំវិញបញ្ហាដីធ្លីរបស់ពលរដ្ឋក្នុងខេត្តត្បូងឃ្មុំដែលជាប់ពាក់ព័ន្ធជាមួយនឹងបញ្ហាព្រំដែនរវាងប្រទេសកម្ពុជានិងប្រទេសវៀតណាមបន្ទាប់ពីការចាប់ខ្លួនលោករងជនត្រូវបានចៅក្រមស៊ើបសួរនៃសាលាដំបងរាជធានីភ្នំពេញចោទប្រកាន់ពីបទញុះញង់បង្កឲ
ចាប់តាំងពីខែកក្កដាឆ្នាំ2020ដែលអាជ្ញាធរកម្ពុជាឃុំខ្លួនលោករងឈុននៅមណ្ឌលអប់រំកែប្រែម1រហូតមកដល់ខែមិថុនាឆ្នាំ2021នេះមានរយៈពេលប្រមាណជាង10ខែហើយក្រោយពេលដែលតុលាការពន្យាពេលបើកសវនាការក្រោមហេតុផលនៃការរីករាលដាលនៃជំងឺ COVID-19 ចាប់ច្បាប់ស្ដីអំពីការឃុំខ្លួនមកដល់អសន្នមាត្រា1ចែងថាទោះបីស្ថិតនៅក្នុងករណីណាក៏ដោយការឃុំខ្លួនមកដល់អសន្ននេះមិនឲ្យលើសពី4ខែឡើយប៉ុន្តែការសម្រេចរបស់ចៅក្រមដែលមានមូលហេតុច្បាស់លាស់រយៈពេលនេះអាចបន្តឃុំខ្លួនដល់ទៅ6ខែបានប្រសិនបើមានការចាំបាច់ក្នុងការស៊ើបអង្កេត។